តើជោគជ័យមួយណាជារបស់អ្នកពំនូលមួយពោលថាឈ្នះគឺជាស្ដេចចាញ់ជាចៅប្រៃដូចនេះដើម្បីឈ្នះឬដើម្បីជោគជ័យយើងត្រូវប្រើគ្រប់វិធីប្រើគ្រប់ល្បិចកលទោះជាវិធីរបស់យើងប៉ះពាល់ដល់ប្រយោជន៍អ្នកដទៃឬប៉ះពាល់ដល់អាយុជីវិតអ្នកដទៃក៏មិនជាបញ្ហាអ្វីដែរឲ្យតែសម្រាប់គោលដៅរបស់យើងជាការស្រេចជាឧទាហរណ៍នៅក្នុងរឿងចំលោះដណ្ដើមរាជតុងចាវដើម្បីសម្រេចលទ្ធផលមិនស្ដាយនឹងប្រើប្រាស់សុភមង្គលកូនស្រីរបស់ខ្លួនមិនស្ដាយនឹងពលីជីវិតមនុស្សដែលមិនដឹងអីហើយក៏មិនស្ដាយចំពោះទំនាក់ទំនងឪពុកកូនឬមិត្តភ័ក្ដិមិត្តភាពអ្វីឡើយតែចំពោះយាកជីងវិញជោគជ័យគឺមានន័យផ្សេងដើម្បីឈ្នះឬដើម្បីបានលទ្ធផលត្រូវតែប្រើវិធីត្រឹមត្រូវរៀបចំផែនការឲ្យបានម៉ត់ចត់មិនបណ្ដោយឲ្យប៉ះពាល់ដល់ប្រយោជន៍ឬជីវិតអ្នកដទៃឡើយទោះជាពេលខ្លះមិនអាចជៀសផុតក៏វាមានក្នុងទំហំតូចផងដែរហើយអ្វីដែលខុសគ្នាខ្លាំងនៃសភាពចិត្តរវាងបុគ្គលទាំងពីរខាងលើនោះគឺម្នាក់គ្មានវិបដិសារីតែម្នាក់ទៀតមានវិបដិសារីនៅពេលដែលវិធីសម្រាប់គោលដៅរបស់ខ្លួនធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍ឬអាយុជីវិតរបស់អ្នកដទៃហើយរឿងដ៏សំខាន់មួយទៀតនោះគឺម្នាក់ធ្វើដើម្បីខ្លួនឯងដែលមានដូចជាដើម្បីទ្រព្យមុខមាត់កិត្តិយសគេឈ្មោះជាដើមតែម្នាក់ទៀតមិនខ្វល់ខ្វាយអំពីរឿងទាំងនោះទេគេគិតតែពីសុខទុក្ខពលរដ្ឋពេញនគរតែប៉ុណ្ណោះក្រោយពីបានស្ដាប់និងពិចារណាហើយតើការសម្រេចផលណាមួយដែលអ្នកគួរតែប្រើប្រាស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកអរគុណចំពោះការស្ដាប់សូមផ្ដល់ជាមតិយោបល់នៅក្នុង comment ខាងក្រោមសូមសំណាងល្អ